តបមកទៀតម៉ាក់ខ្ញុំគាត់ដាក់ប្រហិតត្រីដែងចូលដាក់គ្រឿងឲ្យបងប្អូនចាពេលដែលត្រីយើងឡើងឆ្អិនល្អហើយម៉ាក់ខ្ញុំចាប់ផ្ដើមដាក់គ្រឿងនៃបុកអំបាញ់មិញចូលយើងទុកគ្រឿងដាក់ចុងក្រោយបែបនេះគឺឲ្យស្លយើងឈ្ងុយគ្រឿងល្អប្រហិតត្រីដែងម៉ាក់នេះខ្ញុំបានឆ្អិនរួចរាល់ហើយតំណងឯងបងប្អូនចាមើលទៅសាមញ្ញប៉ុន្តែឆ្ងាញ់ខ្លាំងណាជាមួយបន្លែយើងសាច់ត្រីយើងឈ្ងុយគ្រឿងដែលយើងបុកខ្លួនឯងណាបងប្អូនឆ្ងាញ់ណាស់ម៉ាក់ឆ្ងាញ់ណាស់បងប្អូនឡហ្នឹងធ្វើការបន្លែសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺម៉ាក់ខ្ញុំដើរបេះបន្លែនៅតាមលបងទៀតហើយនេះគឺបន្លែយើងមានត្រួយបាសបងប្អូនហើយល្អនេះចាលឹកបាសហើយនេះគឺស្លឹកម្រុំឡើងខ្ពស់ហើយឥឡូវនេះម៉ាក់ខ្ញុំគាត់កាច់មានស្លឹកម្រុំហើយនេះអីគេម៉ាក់ស្លឹកងប់បងស្លប្រហើស្លប្រហើបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងម៉ាក់ខ្ញុំគាត់ស្លចេះម៉ាក់ស្លប្រហើប្រហិតត្រីថៃដែងណាអានោះយើងបុកដាក់គ្រឿងម៉ាក់នោះហ្នឹងហើយចាហើយម៉ាក់ខ្ញុំគាត់ទិញត្រីបានមកបានគាត់យកមកប្រលះយកសាច់ចិញ្ច្រាំចាឥឡូវងាកមកមើលបន្លែខាងកើតផ្ទះខ្ញុំនេះបងប្អូននេះបន្លែឡើងល្អមកផ្ទះហ្នឹងល្អដល់កធម្មជាតិអត់មានប្រើថ្នាំទេបាច់ចាំទៅរើយណាយើងមានដីទូចតាចហ្នឹងដាំនេះដាំនោះចានេះសត្វស្នាដៃម៉ាក់ខ្ញុំណាបងប្អូនគាត់គាស់យកមកដាំកប៉ិកប៉ុកចាហើយអូយមរុំឯបងប្អូនអើយចាអានេះម៉ាក់ខ្ញុំកាត់ថាសឹងថាមួយអាទិត្យម្ដងណាម៉ាក់នោះកាត់ឲ្យលាស់ដោយសារម៉ាក់ខ្ញុំគាត់ឡើងហ្នឹងគាត់លាងចានលាងឆ្នាំងដែរបងប្អូនគាត់តនេអញ្ចឹងទៅគាត់លើកយកមកអង្គុយលាងអញ្ចឹងទៅគាត់ជះទឹកទៅអញ្ចឹងទៅបន្លែផ្លែឈើយើងនៅហ្នឹងណាគឺមានត្រួយជាប់ហ្មងចាមានលាស់មករហូតហើយហ្នឹងគឺស្លឹកម្រុំហើយនេះត្រួយកទួតម៉ាក់ខ្ញុំគាស់យកមកដាំបាន3ដើមដែរបងប្អូនហើយ3ដើមហ្នឹងណាគឺម៉ាក់ខ្ញុំគាត់អត់ទុកឲ្យវាធំទេគ្រាន់តែវាលាស់មកគាត់ក្តិចត្រួយយកទៅញ៉ាំបាញ់ឆាវញ៉ាំធ្វើញ៉ាំរបស់គាត់អញ្ចឹងទៅមកចំហៀងផ្ទះខាងទូចនេះម៉ាក់ខ្ញុំដាំគ្រប់មុខបងប្អូនមានមរុំហើយដូចខ្ញុំបង្ហាញអញ្ចឹងហើយនេះគឺជីនាងវងនេះគុំល្អបងប្អូនអើយហើយញ៉ាំប្រហុកឆៅប្រហុកច្រាមអីគឺអត់ចោលទេចាមានជីនាងវងខ្លួនឯងនេះខាងនេះគឺស្លឹកតើយនេះដាំបាយដាំទឹកធ្វើបង្អែមក៏ល្អដែរចាហើយវាមានក្លិនឈ្ងុយខ្លាំងណាដោយសារយើងដាំនៅផ្ទះក្លិនវាឈ្ងុយល្អបងប្អូនចាដល់មកគ្របនេះបេះថែមដល់ម្ដាយទៀតមកតាំងពីជ្រែងយ៉ាងបាត់ហើយចាគ្រាន់តែបន្លែមកកញ្ឆែងហ្នឹងអានេះពេលល្ងាចទេណាបងប្អូនម៉ាក់ខ្ញុំគាត់រៀបចំបន្លែបេះឲ្យស្អាតដាក់ក្នុងទូទឹកកកហើយបានព្រឹកឡើងម៉ាក់ខ្ញុំគាត់ទិញត្រីដែងមកយកមកប្រលះចិញ្ច្រាំជាមួយគ្រឿងបុកជាមួយគ្រឿងយើងស្លយកហ្មងចាមុខម្ហូបនៅផ្ទះខ្ញុំបងប្អូនភាគច្រើនគឺបេះបន្លែធម្មជាតិនៅចិត្តផ្ទះគឺធម្មតាផ្ទះខ្ញុំចូលចិត្តញ៉ាំអញ្ចឹងណាចាបើយើងទៅផ្សារក៏ទៅដែរលុះត្រាតែយើងញ៉ាំនៅបន្លែធម្មជាតិវាអស់ហើយឬក៏យើងធំអញ្ចឹងណាបងប្អូនចង់រកបន្លែចាម្ហូបផ្សេងអញ្ចឹងទៅតយើងទៅផ្សារអូយមើលល្អបើយកមកចាំបេះយកល្អចាជំរាបសួរអំពូមីងមកឲ្យម៉ាក់ញ៉ាំហងកូកាអត់កាន់ញ៉ាំទាំងអស់អញ្ចឹងអត់ល្អទេណាមកចារាចាជិះកង់នៅចាបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខាងទឹកស្អាតខ្ញុំចាប់ផ្ដើមមានទឹកប្រើនឹងគេហើយដោយសារបងប្អូនដឹងហើយក្នុងវីដេអូខ្ញុំវគ្គមុនគឺខ្ញុំអត់មានផ្លូវទេខាងនេះគឺក្រោយផ្ទះខ្ញុំហើយខ្ញុំបានស្នើទៅខាងខណ្ឌគាត់បើកផ្លូវឲ្យខ្ញុំបានរយៈពេល1ឆ្នាំហ្នឹងគឺគេអត់ទាន់យើងយកឯកសារទៅដាក់អញ្ចឹងទៅបានគេរៀបចំអីយកមកដាក់ឲ្យយើងចាហើយរយៈពេល1ឆ្នាំដែលខ្ញុំស្នើហ្នឹងឥឡូវនេះគាត់បានរៀបចំឲ្យខ្ញុំបានរួចរាល់ហើយបងប្អូនចិត្ត1ឆ្នាំហើយដែលខ្ញុំស្នើសុំទឹកស្អាតណាឥឡូវនេះខាងក្រោយផ្ទះខ្ញុំនេះវាកើតជាមុខផ្ទះវិញដោយសារយើងកើតជាផ្លូវហើយបងប្អូនហើយនេះគឺទយោទឹកស្អាតគេដាក់នៅតាមមុខផ្ទះយើងចាឲ្យតែមានផ្លូវគេដាក់ឲ្យបងប្អូនដើម្បីប្រជាពលរដ្ឋគាត់តទឹកស្អាតប្រើទាំងអស់គ្នាចាហើយចឹងថ្ងៃនេះគឺម្សិលមិញគាត់មកកាប់ហើយជ្រៅបងប្អូនមិនមែនរាក់អីនេះចា
ម្សិលមិញគាត់មកកាប់ហើយថ្ងៃនេះគឺគាត់មកដាក់ទៅយោហើយគាត់ក៏មានម៉ាស៊ីនអ៊ុតទៅយោមានអីគេខ្ញុំមិនបានបង្ហាញបងប្អូនទាំងអស់គ្នាហើយម្សិលមិញនេះគឺកាប់ប្រើដោយដៃតែថ្ងៃនេះគឺមានអត្រាគាត់មកឈូសឆាយលុបដើម្បីឲ្យវាហាប់ណែនល្អកុំឲ្យវាប៉ើងទៅយោយើងណាបងប្អូនពេលទៅថ្ងៃមុខទៅយោយើងកប់ជ្រៅទៅវាអត់ប៉ះពាល់អីចាអមយារាជីកង់អូចាំមើលមយារាជីកង់តោះកូន1 2 3មយារាចេះជីកង់ហើយវ៉ាវមកវិញមើលយ៉ារៀនតែខ្លួនឯងហ្នឹងបងប្អូនខ្ញុំបរៀនបានប្រហែលជា4-10នាទីខ្ញុំហត់ពេញខ្ញុំលេងបរៀនឲ្យគាត់រៀនជិះខ្លួនឯងចេះជិះខ្លួនឯងចាតែដួលក៏ញឹកដែរកង់នេះទិញតាំងឲ្យគាត់នៅទូចឥឡូវនៅបានយកមកជិះវិញទុកនៅផ្ទះម៉ាក់ចូលក្នុងផ្ទះតំតាឡើងកែបឥឡូវមានអារម្មណ៍ថាទីបាយ អញ្ចឹងធ្លាក់កែបទៅវិញបាត់ហើយហីអូប្រហែលមួលវាអត់ជាប់ហើយថ្ងៃមុននោះគឺខ្ញុំបានបេះកាត់តពាំងខ្លួនឯងបានស្លបងប្អូនស្លវ៉ាយាវខ្ញុំធ្លាប់បង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងបានខ្ញុំអត់បានថតហើយនេះពូដែលគាត់មកកាប់ដីដាក់យោហ្នឹងគាត់ឃើញដីយើងបាក់ធ្លាក់អស់ហើយតពាំងវាលូតមកច្រើនអញ្ចឹងគាត់កាប់ដីនៅវាស្រែមកកប់ឲ្យនេះសិតតែតពាំងបងប្អូននេះចាដីខ្ញុំទូចទេប៉ុន្តែនៅខាងផ្ទះអញ្ចឹងគឺដាំតំណាំបន្តិចអញ្ចឹងណាបងប្អូនហើយត្រួយគេធំធេតខាងនេះហើយមួយថ្ងៃនេះភ្លៀងមួយមេបងប្អូនហើយតកួនខ្ចីញ៉ាញ់តកួនធម្មជាតិទេនៅនេះចាយើងអាចចុះទៅក្តិចយកមកស្លម្ជូរគ្រឿងឆាអីញ៉ាំបានត្រឡប់ខ្លាញ់ហើយខាងនោះក៏ឆែតចាឆែតខ្ញុំធ្លាប់ទៅបង្ហាញបងប្អូនទាំងអស់គ្នាដែរធ្លាក់ភ្លៀងតាមមួយមេពីរមេធំទៀតគឺខ្ញុំដើរបេះបន្លែធម្មជាតិញ៉ាំទៀតហើយបងប្អូនអូណែតពាំងហ្នឹងបងប្អូនមិនចាំបាច់តែយើងញ៉ាំតពាំងធំដុសចេញពីដីមកហ្មងទេតែខ្នែងវាចេះក៏យើងញ៉ាំបានដែរចាខ្នែងហ្នឹងទុកឲ្យវាហើបន្តិចយកមកស្លតពាំងឬក៏ស្លតពាំងវ៉ាយាវគឺឆ្ងាញ់ខ្លាំងមែនតើបងប្អូនធ្វើជ្រក់ហើយស្ងោរបុកល្ហុងក៏បានដែរខ្ញុំអាសាកាច់តពាំងព្រោះឲ្យសាកាច់ខ្នែងវានេះបងប្អូនក្មេងៗទៅមកបរៀនបងប្អូននេះបន្លែមកខ្ញុំមកយកកន្ទេលមកក្រៅអង្គុយlạiម៉ូតូនេះហើយម៉ែបេះបន្លែអង្គុយឲ្យបានយូរឯងអង្គុយលើតងហ្នឹងក៏បានម៉ាក់ចាគេកង់ដាក់លេងតែអាក្រក់អាត្រាក់ហ្នឹងហើយបងប្អូនមិញខ្ញុំនិយាយរឿងខ្នែងតពាំងនេះខ្នែងតពាំងហ្នឹងណាតពាំងនេះខ្ញុំធ្លាប់ប្រាប់បងប្អូនហើយដោយសារតពាំងនេះមិនមែនជាតពាំងព្រៃតពាំងស្រុកតពាំងគេហៅមានតពាំងពីងពងណាតពាំងនេះគឺតពាំងផ្អែមដោយសារតពាំងនេះគឺមានអ្នកភូមិខ្ញុំគាត់យកមកពូជមានដាំអញ្ចឹងទៅប្តីខ្ញុំគាត់ចាប់ខ្មែងវាយកមកដាំហើយដូចខ្ញុំប្រាប់បងប្អូនពីមុនអញ្ចឹងតពាំងនេះគឺវាអត់ហាងទេហើយវាផ្អែមហ្មងមិនមែនគ្រាន់តែឈ្មោះវាតពាំងផ្អែមទេណាគឺវាផ្អែមចេញពីតពាំងហ្នឹងហ្មងអញ្ចឹងពេលដែលយើងស្លមិនបាច់ទៅមកងាស់ចាក់ទឹកចោលអីទេបងប្អូនបើស្លតពាំងយើងគ្រាន់តែដំទូតតពាំងហើហ្នឹងណាចាគឺស្លបានហើយយើងមិនបាច់មកងាស់ហើយចាក់ទឹកចោលលើយើងតពាំងផ្សេងទេចាហើយពេលយើងលិតទៅវាផ្អែមខុសតពាំងយើងធម្មតាសាច់វាផ្អែមហ្មងចាហើយថ្ងៃស្អែកនេះម៉ាក់ខ្ញុំគាត់ស្លប្រហាប់ត្រីដែរបបហើយនេះគឺបន្លែដែលម៉ាក់ខ្ញុំបេះបាញ់មិញនោះមិញនេះខ្ញុំអត់មានកាមេរ៉ាមែនកាន់ឲ្យអញ្ចឹងខ្ញុំកាន់បដាម៉ាក់ខ្ញុំបេះបដាខ្ញុំថតគាត់អញ្ចឹងណាហើយផ្ទះខ្ញុំតិចអ្នកដែរបន្លែយើងបេះតែបន្តិចទេបងប្អូនគ្រាន់តែបន្តិចហ្នឹងណាយើងស្លមកគ្រងនេះហើយបន្លែទាំងអស់នេះមិនចាំបាច់តែយើងស្លប្រហិតបុកត្រីអីទេគឺយើងស្លសាច់ជ្រូកចិញ្ច្រាំឬក៏ឆ្អឹងជំនីដាក់ម្សៅលាយស្អំផ្សិតតិចណាក៏ឆ្ងាញ់ដែរម៉ាក់នោះផ្ទះហ្នឹងហើយយើងស្ងោរចាស្ងោរក៏បានប្រហើក៏បានចាហើយស្លឹកម្រុំនេះកុំថាចាស់បងប្អូនខ្ចីញញចាសម្បល់វាពណ៌វារៀងខ្មៅប៉ុន្តែវាខ្ចីឯងបូតវាមកចាំបងប្អូនទាំងអស់គ្នាបន្តពីខ្ញុំបេះបន្លែហើយទីទៀតនេះខ្ញុំនឹងបង្ហាញនៅវីដេអូបន្ទាប់គឺម៉ាក់ខ្ញុំគាត់ធ្វើត្រីចិញ្ច្រាំបុកគ្រឿងស្លឹកគ្រៃហើយយើងយកមកស្លហ្មង
chặt rồi thì thấy ta đây luôn đấy. thầy phé tên mà thầy cái mà có tôi thầy phé tên mà thầy chắc bà cô tỏ kia bà bà lầm đi cứ mạng nhông bán tinh tranh đại mà hai ta lợi ní dương bà làm bà vì ở viên ngọt xanh á chạm dương do máu bà lẽ do sách do một bọc cho mùi krương hai với cứ bà lại này mạng nhông ban mà bà thái miễn lập ba hay đang nở nô chà nở nô ní cứ dương đặt mùi nô sẽ lò bà hạt dương đài hay như thầy phè mà nhưng tin mắt tục ăn bọc tập hưởng rồi có slo mì chu chẳng á bông có ổn như phải lại mà nhậm bay bay là nghịch mang cho mỗi nhóm có liên sầm ăn hao giấy lo ló này là cái bay ói mà con lực khởi lại khối soi đâm kia tầm ban phần năng bê kia làm chăn với ói to pi nư một đau kháng mong phụ là lời ní rụt mọc cào vinh hơi chà để xa nư một ở trong cùi lên thôi mà hôm nư một mười mặt hơi mình ní mình đánh cái đau máu còn rụt mọc cào vinh chà ní trên đại nhà mạng nhầm tinh máu tục lẹ nhà sát chà hai ní kêu kêu mạng nhầm đại qua thử bóc miền tâm miền rụm đen miền làm miết sặc rối sặc cây năng cô sặc cây trà miền là nón hai năng bả lại dương thò mình triệt năng bả lại để nhầm bay mùi mạng nhầm nắng mình lòng thơm hốp dương cây nhắm tay cột mà mũi ôi sờ lặt mọt Mình tay của chmai bông ô nơi của chmai rất bờ bà mình chẳng ai vây mi hai dương đã cả lạc rồi được mình thế nước liếng hai nhẹ toàn liếng than lặng một mấy cái thiết ra nhưng phải lại chứ nôn đã mặn nôn tuần tới tận ti miền lại nè chứ lại ta nôn hay nâng phần nắng đó chặt bia bỏ bia kẹt đó sạch chay như vậy nhỉ là đúng chay là đúng khô cháy nhưng hoàn là cao cao với ạ bỏ lươn nó máu chay là một ổn nhưng tôi chặt bạn rằng ba dương chất vô thì bỏ trên tiếp anh ấy cũng học ngàn tiền đây là tiền nhưng luôn hết con thân ly có thể là nhiều đắng này đàn ban bắt trôi nữa nhưng ổn đàn ấy thang tầm cao so lòng chụp trôi con nào tầm này ê ta dự bài mê chắc hồn tự phải bay lúc đó anh ấy tự cầm hơi bị khó khăn rồiสำหรับสลอยังนี่คือหั่นโกลสลักไก่จมูกเลยสลักไก่จมูกkia miềnโกลmiềnสลัก dương pra là sắp cả ban đây tay dương về đai cô đáบางคนแต่ว่าเครื่องยังมันซ้อมอยู่รอท้ายคนสเปรย์แบบไกรยังนั้นบัดเดนสลักโกรดน้ำมีดตำสออะไรที่มันจับเอาบกเครื่องเยอะมันหนุ่มบกสลักไกรมันสลักไกรมันหนุ่มได้đã từng một của việc rắn ấy đây để viêm mặt móm hay bạn nhung đặt lắc khối
មៀតហើយនឹងខ្ទឹមចូលបងប្អូនយើងបុកជាមួយគ្នាឲ្យម៉ត់ល្អចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមករៀបរាប់គ្រឿងផ្សំទាំងអស់ដែលម៉ាក់ខ្ញុំស្លប្រហិតត្រីដែងនេះចែកជូនបងប្អូនបន្ថែមទៀតចាមុនដំបូងគឺយើងមានត្រីដែងម៉ាក់ខ្ញុំពងតែប្រលះយកសាច់វាឥឡូវនេះយកពងវាចេញសិនចាយើងមានត្រីដែងយើងមានបន្លែចាបន្លែយើងចង់ដាក់អីក៏បានដែរបងប្អូនបន្លែដែលខ្ញុំបេះជាមួយម៉ាក់ខ្ញុំមាននំអញ្ចឹងណាហើយក្នុងនោះគឺយើងត្រូវមានប្រហុកយើងមានម្សៅឆាឬក៏ម្សៅស្រួយលាយគ្នាក៏បានដែរអត់អីទេយើងដាក់ជាមួយនឹងត្រីយើងដែលបុកហើយចាហើយនេះគឺគ្រឿងដែលខ្ញុំបុកអំបាញ់មិញគ្រឿងនេះគឺមានគល់លក្រីបំដេញក្រូចដែលខ្ញុំបានប្រាប់បងប្អូនហ្នឹងហើយយើងមានខ្ទឹមសមានស្លឹកគ្រៃផងដែរមិនមែនមានតែគល់ទេណាបងប្អូនចាចាំគ្រឿងនេះគេបុកឲ្យម៉ត់បែបនេះហើយចាពេលដែលយើងបុកបែបនេះឲ្យម៉ត់ហើយម៉ាក់ខ្ញុំគាត់យកត្រីដែលគាត់ចិញ្ច្រាំហើយមកបុកបន្ថែមទៀតជាមួយគ្រឿងនេះអញ្ចឹងចាំមើលវិធីធ្វើនេះខ្ញុំទាំងអស់គ្នាជាមួយម៉ាក់ខ្ញុំពងថេងដែរយើងវាល្អបងប្អូនហើយថេងដែរតែពីរនេះណាបានសាច់ច្រើនណាស់ណាមិនតិចទេចាធាត់ហ្មងនេះ2.1 គីឡូ2.1 គីឡូហើយមានថៃកញ្ចុះ2ទៀតថៃកញ្ចុះ2នេះម៉ាក់ខ្ញុំចេះយកមកទុកធ្វើអីផ្សេងញ៉ាំបន្ទាប់ពីម៉ាក់ខ្ញុំប្រលះសាច់ត្រីហើយឥឡូវនេះម៉ាក់ខ្ញុំចាប់ផ្ដើមចិញ្ច្រាំបើយើងអត់ចង់ហត់យើងមានម៉ាស៊ីនក្លុកកាត់បងប្អូនកាត់ហត់លឿនចាប៉ុន្តែយើងលក្ខណៈសុខសាយគឺមានតែចិញ្ច្រាំបែបនេះឯងចិញ្ច្រាំហើយបានយើងយកទៅបុកជាមួយគ្រឿងបន្ថែមទៀតបន្ទាប់ពីយើងបុកជាមួយគ្រឿងហើយបានម៉ាក់ខ្ញុំចាប់ផ្ដើមលាយគ្រឿងចាមុខម្ហូបមុខនេះយើងយូរបន្តិចដោយសារវាបុកច្រើនណាបងប្អូនបុកជាមួយគ្រឿងហ្នឹងគឺលាយគ្រឿងយកជាតិក្នុងហ្នឹងឲ្យហើយចាហើយបើយើងពូនវាធ្វើមូលអីយ៉ាងទៅយើងមកដាក់ក្នុងស្ករលុញវាចាពូនហើយម៉ែនិយាយខំមកប្រាលុញហ៎ម៉ែចូលចិត្តលុញហើយបេះតកូនបងប្អូនធ្លាក់ព្រៀងប្រហែលមេមកតកូនខ្ចីល្អម៉ែវ៉ាន់យាយហើយខ្ញុំនេះកម្រងស្លដែរចាស្លមជូរគ្រឿងឆាតកូនអីហ្នឹងអូខ្ចីល្អធម្មជាតិបងប្អូនធ្លាក់ភ្លៀងមកសេចស្នងហើយដាក់គ្រឿងក្នុងនឹងឲ្យហើយដែរម៉ាក់ចាំដាក់ដល់ញោមមុននឹងយើងបុកត្រីជាមួយគ្រឿងម៉ាក់ខ្ញុំក៏ដួសគ្រឿងចេញមកបន្តិចសិនហើយឥឡូវនេះម៉ាក់ខ្ញុំក៏ចាប់ដើមដាក់ប៊ីចេងចេញមកចាស្ករដាក់បុកជាមួយសាច់ត្រីនិងគ្រឿងយើងឲ្យហើយយកជាតិតែសាច់ត្រីដែលម៉ាក់ខ្ញុំចិញ្ច្រាំនេះគឺគាត់បានដាក់អំបិលចុះហើយបងប្អូនប៊ីចេងម្សៅឆាតាមធម្មតាយើងដាក់ម្សៅអង្គបងប្អូនបុកជាមួយត្រីយើងហ្នឹងតែដោយសារយើងអត់មានម្សៅអង្គយើងអាចជំនួសដាក់ម្សៅឆាលាយម្សៅស្រួយបន្តិចចាធ្វើប្រហិតបានដូចគ្នាប្រហិតសាច់ត្រីនេះបើយើងអត់លាយម្សៅបន្តិចទេវាអត់យើងលុញទៅអត់ជាប់ល្អវារាយហើយមិញនេះគឺម៉ាក់ខ្ញុំបានដាក់ម្សៅដាក់អីរួចរាល់ហើយយើងបុកវាតចូលសពសាច់គ្នាជាមួយគ្រឿងជាមួយត្រីនិងអំបិលស្ករសប៊ីចេងដែលយើងបានដាក់អំបាញ់មិញដែរយើងហៅទៅចាបន្លែហ្នឹងដាក់ចូលគ្នាមកទុកដល់ម៉ោងលុញត្រីហើយបងប្អូននេះចាជាមួយបង្ហាញវិធីលុញនេះម៉ាក់ខ្ញុំណា
យើងត្រូវប្រើដៃដ៏ចាស់របស់យើងលុញត្រីឲ្យញ៉ាំចាំមើល ក៏ប៉ុន្តែជាតិសឡប់ ជាតិស្លាប់បងប្អូនមើលណានេះ នឹងបើគេដាក់ថ្នាក់ថង់អីគេច្បាច់ចេញមកក៏បានដែរតែយើង តែយើងហូបគ្រួសារយើងបងប្អូនចាលុញមកដៃនឹងចាកេះអាចជា អត់ទេមុនធ្វើអីត្រូវតែស្អាត លាងដៃលាងស្ត្រីលាង អូញ៉ាំខ្លួនឯង ចាចឹងចាំធ្វើឲ្យគេចាំក៏ក្រិចមែន អត់មានធ្វើទៅឲ្យអ្នកណាឲ្យក៏ក្រិចក៏អត់ដែរ ម៉ាក់ខ្ញុំគាត់លុញត្រីនេះគឺត្រូវមានខ្លាញ់ណាលាបលើដៃបែបនេះកុំឲ្យវាស្អិតជាប់ដៃចាវីដេអូនេះយើងលេងសើចទេបងប្អូនឲ្យតែជាមួយម៉ាក់ខ្ញុំបានផតជាមួយគាត់លេងសើចរហូតហើយឥឡូវនេះគឺខ្ញុំចាត់បន្លែចាបន្ទាប់ពីខ្ញុំចាត់បន្លែម៉ាក់ខ្ញុំលុញត្រីហើយគឺយើងចាប់ផ្ដើមស្លយកតែម្ដងចា នេះតាំងពីក្មេងមកណាកូនជឿថាខ្មែរដែរគឺតាំងវាលឹកគឺថាចិនគេកាត់ពីវៀតណាមហើយដល់ពេលចាស់ទៅគាត់ហៅថាស្លឹកមកកន្លះទៅទាំងអស់ នោះផ្លូវល្អនេះចំហុយប្រហុកទឹកគ្រឿងឆ្ងាញ់អស់ទៅ គ្នាទៅដោះចាផ្សេងផ្សេងមើលហើយនៅណា លួចបាក់គេមែនយ៉ាងម៉េច ដាំដីផ្ទះមួយយ៉ាងចាស់នោះគេឲ្យនៅហងហើយផ្ទះវាត្រួតត្រងបាក់បាយទៅហើយ គាត់អ្នកដាំដែរ អឺ ហើយស្លច្រើនណាស់ចែកគ្នាម្នាក់មួយចា គាត់ស្លដែរគាត់ទិញភ័យផ្ទះធំមក ខ្ញុំថែមខ្ញុំទៅបេះលក់មួយរុំបន្តិចទៀតមកអីស្លបានបន្លែច្រើនទៀតប៊ូចែកគ្នាទៅទៅហើយត្រីមកឯងដាក់ធំធំហ៎ទួចមកបានណា យ៉ាងមិនហូបឆ្ងាញ់ អញ្ចឹងយើងបេះទៅចែកគ្នាម្ដងពីរដុំមកយ៉ាងហើយនេះដាក់អស់មកឯងបែបចុះនេះអីពីរ ទៅបន្លាក់ ស្ដាយ បន្លាក់ ស្ដាយស្រណង នេះក្នុងថងនៅខ្លះហើយនឹងថងដៃហ្នឹងខ្លះអូថងដៃអស់ហើយថត ចា ជួយអត់ដឹងផង ហើយសុំតែសពអីទៅបើមែនបងប្អូនម៉ាក់ខ្ញុំមិនខ្សឹបហើយដែរអស់កយ ទិញមិនទាន់បានទេ មិននឹងអត់សូវបានទេបងប្អូនលើឆ្កែចាឥឡូវល្ងាចនេះលីលីទៅទិញឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ទឹកដាំបន្ទាប់ពីខ្ញុំដាំទឹកពុះហើយបានយើងរៀបចំបង់គ្រឿងប្រហុកស្លយកហ្មងបងប្អូនចាឥឡូវនេះម៉ាក់ខ្ញុំចាប់ផ្ដើមដាក់អំបិលស្ករសនិងប៊ីចេងចូលបន្តិចចាចាឲ្យវាមានជាតិនឹងទឹកឲ្យហើយ បានមកបងប្រហុកហើយបងប្អូន ប្រហុកនេះម៉ាក់ខ្ញុំចិញ្ច្រាំបំបាញ់មិញយើងដាក់ចូលក្នុងស្លបាំងជ្រុញបងប្អូនកុំឲ្យខ្យល់ពេក បានដាក់ត្រី ឥឡូវនេះម៉ាក់ខ្ញុំចាប់ផ្ដើមដាក់ក្បាលត្រីនិងឆ្អឹងត្រីពងដែលយើងប្រលះយកសាច់ហើយហ្នឹងដាក់ចូលបន្ទាប់ពីយើងដាក់ប្រហុកហើយ ប្រហុកហើយស្ករប៊ីចេងទៅហើយ ចា ដាក់អាហ្នឹងទៅឲ្យវាចាប់ជាតិអត់មានស្លៀមហើយដាក់ទេយើងត្រូវដាក់គ្រឿងឲ្យសព្វសិន បន្ទាប់មកទៀតម៉ាក់ខ្ញុំក៏ដាក់ប្រហិតត្រីម្ដែងចូល ឆ្អឹងត្រីបានថែមគ្រឿងឈ្ងុយហើយបន្លែ ត្រីម្ដែងនេះគឺម៉ាក់ខ្ញុំលុញបានច្រើនដែរបងប្អូនត្រីម្ដែងពីរ 2 1គីឡូហ្នឹង ចា ចិត្ត1គីឡូ ពេលដែលស្លយើងឡើងពុះឡើងអីមុនយើងបង់បន្លែយើងដួសកពុះចេញអញ្ចឹងណាបងប្អូនចាហើយគ្រឿងនោះក៏យើងដាក់ចុងក្រោយឲ្យវាឈ្ងុយ ឆ្អិនត្រីសិន ចា ដាក់គ្រឿងឲ្យបងប្អូន ចាពេលដែលត្រីយើងឡើងឆ្អិនល្អហើយម៉ាក់ខ្ញុំចាប់ផ្ដើមដាក់គ្រឿងដែលបុកអំបាញ់មិញចូលយើងទុកគ្រឿងដាក់ចុងក្រោយបែបនេះគឺឲ្យស្លយើងឈ្ងុយគ្រឿងល្អឥឡូវនេះម៉ាក់ខ្ញុំដាក់ននោងក៏ឆ្អិនលឿនដែរបងប្អូនដាក់ននោងហើយយើងដាក់បន្លែខៀវតាមអំពុះឆ្អិនបានញ៉ាំហ្មងភ្លក់យករសជាតិដែលយើងចង់បានបន្ទាប់ពីយើងដាក់ននោងហើយជាចុងក្រោយគឺដាក់បន្លែខៀវ
មើលទៅដូចច្រើនកំប៉ុងហ្នឹងណាបងប្អូនពេលដែលយើងដាក់នៅក្នុងស្លទឹកក្តៅទឹកពុះហ្នឹងទៅបន្លែយើងទ្រាំអស់ហើយ បងប្អូនអើយស្លឹកងប់ស្លឹកម្រុំ ស្លឹកបាស ស្លឹកបាស អូអត់ទីមួយមុខម៉ាក់ណោះ ទីមាន ទី ដែរតែ ល្អ ឃើញ ៗ នេះ ក្រោយផ្ទះ ច្រើនដល់អត់ប្រាក់កម្មអស់ហើយនៅជំ នោះ នា ក្រោ ញ យផ្ទះហ្នឹងមាននោះច្រើនណាស់ល្អអត់ធម្មជាតិសុទ្ធអត់ ចាឥឡូវបើនងល្មងហើយយើង ចា ចាំអីទៀត យូរ ខ្លាលួយ វ៉ាវចំណងមែនតែនគួរចង់ញ៉ាំភ្លាមយើងអាចបង់មួយសួរថែមម្ដុំពីរដុំទៀតក៏បានដែរតាមចំណង់ចំណូលចិត្តបើយើងអត់ញ៉ាំមួយបាយសឡម៉ាក់ខ្ញុំបានឆ្អិនហើយចាទុកតាមអំពុះហ្នឹងទេគឺយើងដួសយកមកញ៉ាំបានហើយញ៉ាំបាយក៏បានយើងញ៉ាំលេងក៏បាននេះសាបន្លែច្រើនហើយឲ្យពុះមកឆាច់ហ្នឹង អើយពូហើយអាលួយហ្នឹង ឥឡូវនេះខ្ញុំភ្លក់ប្រហិតម៉ាក់ខ្ញុំម្ដុំឆ្ងាញ់ណាស់ម៉ាក់ឆ្ងាញ់ណាស់បងប្អូន ចិត្តចង់មិនប្រងធ្វើ ឈ្ងុយគ្រឿងហើយយើងញ៉ាំត្រូវប៉ះសាច់ត្រីដុំណាឆ្ងាញ់ខ្លាំងអ្វីខ្ញុំចូលចិត្តគឺឈ្ងុយគ្រឿងហ្នឹងមកយើងស្លប្រហិតស្លម្ជូរគ្រឿងស្លអីក៏ដោយបងប្អូនកុំទិញគ្រឿងពីផ្សារអត់សូវឈ្ងុយទេគឺក្លុកម៉ាស៊ីនហ្នឹងណាហើយបើយើងទិញពីផ្សារមកប៉ុន្តែយើងថែមគ្រឿងបុកខ្លួនឯងទៀតអាហ្នឹងវាល្អចាតែគ្រឿងផ្សំទាំងអស់នេះគឺម៉ាក់ខ្ញុំហើយខ្ញុំហ្នឹងគឺធ្វើខ្លួនឯងទាំងអស់អត់ទិញពីផ្សារមកទេគ្រឿងគឺកាត់នៅផ្ទះខ្លួនឯងបុកខ្លួនឯងទាំងអស់ញ៉ាំត្រូវសាច់ត្រូវហ្នឹងខ្ញុំអត់ញ៉ាំបាយទេបងប្អូនញ៉ាំបន្លែហើយនឹងស្លលេងជាមួយម៉ាក់ខាងខ្លងចាំបងប្អូនទាំងអស់គ្នាសម្លប្រហិតត្រីអណ្ដែងម៉ាក់នេះខ្ញុំបានឆ្អិនរួចរាល់ហើយតំណងឯងបងប្អូនចាមើលទៅសាមញ្ញប៉ុន្តែឆ្ងាញ់ខ្លាំងណាជាមួយបន្លែយើងសាច់ត្រីយើងឈ្ងុយគ្រឿងដែលយើងបុកខ្លួនឯងណាបងប្អូនអូខេបងប្អូនទាំងអស់គ្នាចូលរួមញ៉ាំស្លប្រហិតត្រីអណ្ដែងជាមួយនឹងខ្ញុំនិងម៉ាក់ខ្ញុំ ក្លៀនណាបងប្អូនអើយឆ្អិនគឺហូបហ្មងស្លអត់ឲ្យប្រាយទេ យើងញ៉ាំលេងបាន ញ៉ាំទៅទី បើយើងចង់ញ៉ាំមួយបាយយើងដាក់ទឹកត្រីងិចម្ទេសកាន់តែឆ្ងាញ់បងប្អូនបាក់ដង្ហើមមួយញ៉ាំក្តៅក្តៅឲ្យហើយហ្នឹងម៉ាក់សម្លប្រហិតម៉ាក់ខ្ញុំចូលកាត់ក្បាលត្រីអង្គត្រីដែលយើងប្រលះយកសាច់ធ្វើប្រហិតហ្នឹងក៏យើងអាចចោលដែរយើងដាក់នៅក្នុងស្លឲ្យវាមានជាតិ មានទៀត ហើយញ៉ាំបានធម្មតា ធម្មជាតិអានងក៏ក្នុងភូមិបន្លែស្លឹកឈើក៏ក្នុងភូមិអត់ទាន់បានទិញពីក្រៅទេ ពេលធម្មជាតិពេកឈឺច្រើនណាស់ មកពីម៉ែងើពីប៉ុលពតមកវេទនាទៅ ច
ចានិយាយលេងណាអូ ហូបតែស្ករតាំងម៉ែមួយបាយបងប្អូនណា អូខេបងប្អូនទាំងអស់គ្នាខ្ញុំនៅញ៉ាំបន្តជាមួយម៉ាក់ធម្មតាតែឥឡូវនេះសូមលាបងប្អូនទាំងអស់គ្នាប៉ុណ្ណេះអរគុណដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់ចាបាយបាយ